បងប្អូនអរគ្នាបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនជិះ100គីឡូម៉ែត្របងប្អូនចំណាយប្រាក់ត្រឹមតែ10000រៀលជាងលុយខ្មែរទេបងប្អូនអរគ្នាអញ្ចឹងគឺបងប្អូនចំណាយតិចមែនតើបាទហើយសម្រាប់រថយន្តនេះដែរបាទបងប្អូនផ្លូវមួយឆ្នាំតែ150000ទេបាទមួយឆ្នាំ150000រៀលហើយបងប្អូនចំណាយប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំគឺធូរមែនតើបងប្អូនអរគ្នាដោយសារជាប្រភេទរថយន្តអគ្គិសនីបាទហើយមួយគ្រឿងនេះដែរគឺជាប្រភេទរថយន្ត Kia EV5 ផលិតនៅក្នុងឆ្នាំ2024បាទលក់ដាច់ខ្លាំងមែនតើបងប្អូនបាទដោយសារបងប្អូនមើលរូបរាងបាទបងប្អូនមើលរូបរាងហើយកាមេរ៉ាមែនមកខាងនេះបន្តិចខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាឡានមួយនេះគឺអត់តូចទេបងប្អូនអរគ្នាគឺទលាយបាទបងប្អូនមើលទៅទំហំបាទហើយកម្ពស់បាទកម្ពស់ខ្ញុំបើរាប់តាំងពីដល់ជើងមកដល់សក់គឺ1.8 ម៉ែត្របាទហើយបងប្អូនមើលទៅបាទគឺទូលាយបាទអញ្ចឹងនេះគឺជាប្រភេទរថយន្ត mid size SUV បាទរបស់ប្រទេសកូរ៉េដំឡើងនៅចិនបាទអញ្ចឹងសម្រាប់ឡាននេះដែរបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទបងប្អូនអាចធ្វើការមកសាកល្បងបានបាទនៅ Bentley Auto បាទដែលយើងនាំចូលច្រើនគ្រឿងមែនតើហើយនេះគឺជាប្រភេទland option បាទ land option នេះស្ពេករបស់វាគឺ520គីឡូបាទយើងមានមួយជម្រើសទៀតគឺ wave option នេះគឺ720គីឡូបាទ wave option នេះគឺមានតម្លៃ40000ដុល្លារជាងបាទខុសគ្នាជាមួយនឹងប្រភេទនេះគឺ8000ដុល្លារជាងអូខេហើយសម្រាប់ផ្នែកខាងក្រោយគឺមានអក្សរ KN បងប្អូនខ្លះគាត់ច្រឡំថាឡានហ្នឹងម៉ាក KN បងប្អូនអរគ្នាមិនមែនទេដោយសារតែនេះគឺជាប្រភេទ logo ថ្មីរបស់ក្រុមហ៊ុន Kia បាទ KIA បាទមិនមែន KN ទេបងប្អូនអរគ្នាហើយ stop របស់គេគឺវែងអញ្ចឹងបាទមានកាមេរ៉ាមួយអានេះមកថាវែងអញ្ចឹងហើយសម្រាប់កាមេរ៉ាក្រោយរបស់គេគឺនៅកន្លែងនេះបងប្អូនអរគ្នាបាទហើយ sensor ខាងមុខមាន6គ្រាប់ឯខាងក្រោយមាន6គ្រាប់ដូចគ្នាបាទឥឡូវយើងបើកសពតមើលបាទខាងក្នុងមានអីខ្លះបាទខាងក្នុងគឺទូលាយបាទគុតក្រោយកន្លែងនេះគឺមានដូចភ្លើងដើម្បីឲ្យយើងអាចទាញមកយើងដាំបាយបានយើងដាំទឹកក្តៅអីចឹងទៅបាទហើយកន្លែងនេះគឺយើងអាចបើកអង្គុយបានបាទយើងអាចបើកអង្គុយបានបាទគឺនិយាយរួមទៅគឺទូលាយមែនតើបងប្អូនអរគ្នាបាទសម្រាប់យើងទៅពេចនិចអីគឺអេមែនតើបាទឥឡូវយើងទៅខាងក្នុងសិនឥឡូវចង់បង្ហាញបងប្អូនអរគ្នាពីខាងក្នុងបាទសម្រាប់អេក្រង់គឺស្មើធំអញ្ចឹងបងប្អូនអរគ្នាបាទជាប្រភេទ LCD ហើយអេក្រង់របស់វាគឺភ្លឺច្បាស់ល្អមែនតើទោះបីជាបងប្អូនមើលពីចំណុចនេះឬក៏មើលពីចំណុចនេះគឺខ្មៅគឺភ្លឺស្អាតមែនតើបាទហើយ option គឺមានទាំងអស់បងប្អូនអរគ្នាបាទមាន USB-C មានកាមេរ៉ា360 parking sensor កញ្ចក់កដោបអូតូសម្រាប់ភ្លើងហ្វានៅខាងមុខគឺយើងអាចសេរីឡើងក៏បានហើយចុះក៏បានហើយសម្រាប់ប្រភេទគីនេះដែរគឺយើងបើកបងគឺ smooth មែនតើបងប្អូនបាទហើយចកោវាគឺធូរល្អខ្លាំងមែនតើហើយសម្រាប់កញ្ចក់ខាងលើបាទកញ្ចក់ខាងលើគឺយើងអាចបើកដល់ក្រៅអញ្ចឹងបានបាទយើងអាចបិទវាបានហើយខ្ញុំចូលទៅខាងក្រៅដើម្បីឲ្យបងប្អូនឃើញថាតើអង្គុយចៀតអត់បងប្អូនអរគ្នាបាទគឺអត់ចៀតទេហើយចកងវាយហ្នឹងបាទហើយខ្ញុំគឺមិនមែនមនុស្សទៀតទេកពស់គួរសមដែរបាទអានេះមាន USB-C បាទកន្លែងនេះហើយកន្លែងនេះបើសិនជាប្រភេទoption ខ្ពស់ជាងហ្នឹងគឺមានទូទឹកកកមានអីចឹងទៅបាទហើយកន្លែងនេះគឺមានតប់តែអានេះដោយសារជាប្រភេទ option land គឺអត់មានទេតែមាន USB-C កន្លែងនេះបាទហើយសម្រាប់កៅអីហ្នឹងគឺយើងអាចធ្វើការបត់បានហើយយើងអាចធ្វើការសេរីទៅមុខទៅក្រោយបានបាទបងប្អូនច្រើនគាត់ឆ្ងល់បាទគាត់ថាសម្រាប់ option land តម្លៃតែ30000ដុល្លារជាងតែមានអីខ្លះបាទនិយាយរួមទៅបងប្អូនអរគ្នាខ្ញុំហ៊ានធានាថា option សំខាន់ដែលបងប្អូនត្រូវការគឺមានទាំងអស់បាទមានកៅអីក្តៅបាទកៅអីចិតចង្សងខាងបងប្អូនអរគ្នាបាទមិនមែនកៅអីយើងចកាត់ឲ្យយើងរំកិលគូទេអត់ទេបាទមានកាមេរ៉ា360ចាប់ប្រាំងអូតូបាទរក្សាកន្លងផ្លូវគឺមានទាំងអស់បងប្អូនបាទហើយសម្រាប់ការបើកបររយន្តអគ្គិសនីដោយសារតែវាអត់មានម៉ាស៊ីនទេបាទហើយចូលគឺស្ងាត់ឈឹងអញ្ចឹងបាទ
ឮតែសលេងសុនចេណាបងប្អូនបាទឆឹងបាទហើយមួយទៀតបងប្អូនអរគ្នាបាទកញ្ចក់ពីរជាន់ណាកញ្ចក់ពីរជាន់បាទអញ្ចឹងវាស្ងាត់កាន់តែស្ងាត់បាទបាទឥឡូវគឺខ្ញុំច្រើនបើកបោហើយ option សំខាន់ខាងក្នុងមានដូចជាការចាប់ផ្លាកសញ្ញាចរាចរណ៍ពេលដែលយើងបើកបោហ្នឹងគឺមានទាំងអស់បងប្អូនហើយសំខាន់គឺមាន driving mode បាទ driving mode របស់វាមានដល់ទៅ4បាទមាន eco មាន normal មាន sport ហើយនិងមាន snow បាទហើយការបើកបោបងប្អូនអរគ្នាបាទគឺស្ងាត់ហើយជើងក្រោមរបស់វាគឺស្លាបជាវមុខក្រោយបាទការបើកបោគឺស្ងាត់ smooth ខ្លាំងមែនតើហើយសម្រាប់ប្រភេទឡាននេះដែរគឺជាប្រភេទឡានដែលយើងដាក់លក់បាទយកមកច្រើនគ្រឿងហើយបងប្អូនបាទមិនតែនៅសល់តែមួយនឹងទេបើសិនជាបងប្អូនចង់ដឹងថា option លម្អិតខាងក្នុងមានអីខ្លះបងប្អូនចង់បើកសាកចង់ដឹងថាតើវាស្ទុះវា smoothដោយតែខ្ញុំបាក់ញ៉ៃឬអត់បាទបងប្អូនអាចអញ្ជើញមកបើកបោសាក់លបងបានបាទហើយរថយន្តមួយគ្រឿងនេះដែរគឺដាក់លក់នៅក្នុងតម្លៃតែ $30,000ជាងតែបងប្អូនបាទអរគុណច្រើន